លោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីស្វាគមន៍ការចូលមកកាន់ Channel ផ្លែកៗ របស់យើងខ្ញុំ ដែលឡាយសម្រាប់វីដេអូនេះហាក់បីដូចជាផ្លែកពីវីដេអូមុនៗបន្តិចត្រង់ថាវីដេអូមួយនេះ យើងនឹងលើកយកនៅលម្អងចិត្តសាស្ត្រមួយពាក់ព័ន្ធជាមួយនឹងការជ្រើសរើសរូបភាពចំនួន 4 សន្លឹកដែលការជ្រើសរើសរបស់លោកអ្នកអាចឆ្លុះបញ្ចាំងអំពីអត្តចរិតនិងបុគ្គលិកលក្ខណៈរបស់អ្នកបានច្បាស់ច្បាស់តែម្ដងឥឡូវនេះយើងមានរូបភាពមួយសន្លឹកបាទដែលមានរូបចំនួន 4 ផ្សេងៗគ្នាដែលរូបទី1គឺបង្ហាញអំពីអ្នកគ្រូពេទ្យបានធ្វើជ្រុះឯកសារ រូបទី3គឺបង្ហាញបរិយាកាសជជួលពីការម្នាក់រូបទី3បង្ហាញពីកូនង៉ែតកំពុងតែយំនិងរូបទី4បង្ហាញអំពីស្ត្រីវ័យចំណាស់បាទគឺគាត់ចាស់ជរាហើយពិការភ្នែកអញ្ចឹងយើងនឹងទុកពេលវេលាចំនួន1នាទីសម្រាប់ប្រិយមិត្តពុកម៉ែបងប្អូនធ្វើការត្រិះរិះពិចារណានិងជ្រើសរើសយករូបភាពមួយសន្លឹកដែលអ្នកគិតថា អ្នកនឹងជួយគាត់មិនគេហើយការជ្រើសរើសការសម្រេចចិត្តរបស់ប្រិយមិត្តពុកម៉ែបងប្អូនសបញ្ជាក់នឹងឆ្លុះបញ្ចាំងយ៉ាងច្បាស់អំពីអត្តចរិតនិងបុគ្គលិកលក្ខណៈរបស់អ្នកបានយ៉ាងច្បាស់តែម្ដងឥឡូវខ្ញុំនឹងទុករយៈពេល1នាទីសម្រាប់ការជ្រើសរើសរបស់អ្នក នៅក្នុងជីវិតរស់នៅប្រចាំថ្ងៃតែងតែមានហេតុការណ៍ជាច្រើនកើតឡើងក្នុងពេលតែមួយនិងតម្រូវឲ្យមនុស្សយើងធ្វើការជ្រើសរើសថាតើគូធ្វើមួយណាទុកមួយណាជាក្រោយដូច្នេះយើងនឹងបញ្ជាក់បុគ្គលិកលក្ខណៈរបស់អ្នកតាមរយៈការជ្រើសរើសរបស់អ្នកទៅលើរូបភាពទាំង 4 ដូចតទៅ1ប្រសិនបើអ្នកសម្រេចចិត្តជួយអ្នកគ្រូពេទ្យ បានអ្នកគិតនឹងចង់ជួយអ្នកគ្រូពេទ្យមុនគេនោះសូមបញ្ជាក់យ៉ាងច្បាស់ថាអ្នកគឺជាមនុស្សមិនសូវមានបញ្ហាអ្វីធ្ងន់ធ្ងរនៅក្នុងជីវិតអ្នកនៅឡើយត្បិតអ្នកគ្រូពេទ្យមិនសូវត្រូវការជំនួយខ្លាំងក៏ពិតមែនអ្នកនៅតែចង់ជួយគាត់មុនគេតាមដំណាក់កាលពីម្នាក់ទៅម្នាក់ទៀតព្រោះអ្នកគឺជាមនុស្សវិជ្ជមានគិតអ្វីងាយៗមិនស្មុគស្មាញហើយយល់ថាបញ្ហាបែបណាគង់តែអាចដោះស្រាយបានដូចតែគ្នាដោយមិនខ្វល់ថា
បទី2បាទគឺបរោះកាន់ឈើច្រត់ដែលជាជនពិការចំពោះមនុស្សដែលគាត់សម្រេចចិត្តជ្រើសរើសជួយបរោះជាជនពិការមានន័យថាគេគឺជាមនុស្សដែលចេះគិតវិភាគពិចារណាបានវែងឆ្ងាយនិងមានហេតុផលបំផុតលោកអ្នកនាងបានឃើញជាស្ដែងហើយឈើច្រត់របស់បរោះនៅក្នុងរូបភាពនេះបានដួលទៅក្រោយនិងមានរបួសនៅនឹងជើងម្ខាងទៀតมันអាចក្រោកឈរដោយខ្លួនឯងបាននោះទេហេតុដូច្នេះហើយអ្នកក៏មិនអាចក្រោកឈរមើលបន្តទៅទៀតដែរមានតែស្ទុះចូលទៅជួយទប់គាត់កុំឲ្យដួលនិងជួយលើកគាត់ឡើងវិញតែម្ដងត្រង់កន្លែងនេះសបញ្ជាក់យ៉ាងច្បាស់ថាអ្នកគឺជាមនុស្សឆ្លាតរហ័សរហួនមានភាពជាអ្នកដឹកនាំនិងគោលដៅច្បាស់លាស់នៅក្នុងជីវិតរបស់អ្នកបាទនេះគឺជាបុគ្គលិកលក្ខណៈរបស់មនុស្សដែលគាត់សម្រាប់ចិត្តជ្រើសរើសជួយសង្គ្រោះបរិសុទ្ធនៅលេខរៀងទី2ឥឡូវយើងចូលមកលេខរៀងទី3គឺប្រភេទមនុស្សដែលគាត់សម្រាប់ចិត្តជួយកូនងាមុនគេប្រភេទមនុស្សដែលគាត់សម្រាប់ចិត្តជ្រើសរើសជួយកូនងាមុនគេមានន័យថាគឺជាមនុស្សដែលឆាប់ប្រតិកម្មនឹងមិនបោះបង់នរណាម្នាក់ដែលកំពុងតែជួបទុក្ខលំបាកភ័យខ្លាចឬអស់សង្ឃឹមជាដាច់ខាតដោយសារតែមានចិត្តធัวតែជួយយកអាសាអ្នកដទៃបែបនេះពួកគេត្រូវបានមនុស្សនៅជុំវិញខ្លួនគោរពស្រឡាញ់និងចូលចិត្តពឹងពាក់ឲ្យជួយជានិច្ចបាទនេះគឺជាបុគ្គលិកលក្ខណៈក៏ដូចជាអត្តចរិតនៃប្រភេទមនុស្សដែលគាត់សម្រេចចិត្តជ្រើសរើសជួយគុណងារមុនគេឥឡូវយើងចូលមកចំណុចចុងក្រោយគឺរូបភាពទី4គឺបុគ្គលិកលក្ខណៈរបស់មនុស្សបាទដែលគាត់សម្រេចចិត្តជ្រើសរើសយករូបភាពទី4ក្នុងការជួយសង្គ្រោះមុនគេ
ូទី4គឺបង្ហាញអំពីស្ត្រីវ័យចំណាស់ម្នាក់ហើយប្រសិនបើអ្នកសម្រេចចិត្តជួយគាត់មិនគេនោះបង្ហាញថាអ្នកគឺជាមនុស្សសុតិធិនិយមបំផុតនិងមានសិលធម៌នៅក្នុងខ្លួនជានិច្ចអ្នកគឺជាប្រភេទមនុស្សដែលគោរពនិងឲ្យតម្លៃទៅលើវប្បធម៌ប្រពៃណីនិងមនុស្សទូទៅដែលនៅជុំវិញខ្លួនអ្នកជាពិសេសបំផុតនោះគឺមនុស្សវ័យចំណាស់តែម្ដងចុះប្រិយមិត្តពុកម៉ែបងប្អូនដែលកំពុងតែទស្សនាតាមដានស្ដាប់នេះវិញតើលោកអ្នកបានសម្រេចចិត្តជ្រើសរើសជួយរូបភាពមួយណាមុនគេបាទអរគុណចំពោះការតាមដានស្ដាប់និងទស្សនានៅវីដេអូលោកបងចិត្តសាស្ត្រមួយនេះហើយសង្ឃឹមថាប្រិយមិត្តពុកម៉ែបងប្អូននឹងបន្តគាំទ្ររាល់វីដេអូនៅក្នុង Channel ផ្លាច់ផ្លាយរបស់យើងខ្ញុំសូមជួយ Subscribe និងចុចលើសញ្ញារូបកណ្ដឹងផងដើម្បីទទួលបានរាល់វីដេអូអាប់ដេតថ្មីៗជាច្រើនទៀតពី Channel យើងខ្ញុំ